OK បងប្អូននេះជាមេរៀនទី2ដែលយើងត្រូវរៀនណាយើងត្រូវរៀនវគ្គមុនគឺយើងរៀនអំពីការបង្កើតជារូបភាពហើយវគ្គនេះគឺយើងរៀនបង្កើតរូបភាពធ្វើឲ្យមានចលនាបាទធ្វើឲ្យមានចលនាណាការដើរការអីផ្សេងផ្សេងមានសត្វហើមមានអីចឹងណាបងប្អូនអញ្ចឹងអ្វីដែលបង្កើតជំហានទី1នេះជំទីមេរៀនទី1ទី2នេះបងប្អូនអាចយកវីដេអូដែលយើងបង្កើតនេះយកទៅផុសក្នុង Facebook ជាឬក៏ YouTube បានជាមេរៀនជំហានទី1ហើយខ្ញុំនឹងស្រាវជ្រាវមេរៀនផ្សេងផ្សេងទៀតជាច្រើនដែលបងប្អូនត្រូវរៀនដើម្បីយកទៅប្រើប្រាស់នៅក្នុងផុស Facebook ឬក៏ YouTube ហើយផ្សេងផ្សេងនឹងដើម្បីជាការរកលុយបន្ថែមអញ្ចឹងបងប្អូនត្រូវមើលមួយមួយណាបាទអញ្ចឹងបងប្អូនចូលនៅក្នុង Hailuo នោះមក AI នោះមកហ្នឹងបាទអញ្ចឹងបងប្អូនចូលកន្លែងនេះគឺពេលដែលបងប្អូនចំណុចកន្លែងនេះបងប្អូនត្រូវ down ណាធ្វើស្រ័យអញ្ចឹងបងប្អូនចូលត្រូវ down សិនបងប្អូនខ្លះគាត់ចេះពីរបៀបប្រើបែប down ហើយអញ្ចឹងណាអញ្ចឹងបងប្អូនចូលនៅក្នុង Play Store ឬ App Store បងប្អូនចូលវាយពាក្យហើយបងប្អូនវាយបងប្អូនវាយណា Hailuo OK Hailuo បងប្អូនចូលនៅក្នុង Play Store មិញ Hailuo នេះ Hailuo AI OK អញ្ចឹងបងប្អូនចូលទៅភាសានេះបងប្អូនចូលដោយសារតែខ្ញុំបាន down រួចហើយអញ្ចឹងបងប្អូនអត់ទាន់ down បងប្អូនវាយពាក្យ Hailuo AI ទៅចូលទៅ down ណា down ដោយសារខ្ញុំ down ហើយខ្ញុំប្រើខ្ញុំចុចពាក្យ open បាទពេលចុច open គឺបងប្អូនទៅ click ជាមួយ Google ណាបងប្អូន click ជាមួយ Google អញ្ចឹងនៅក្នុងចំណុចនេះគឺខ្ញុំបង្រៀនតែពីចំណុចទេនេះនៅកន្លែងនេះគឺគេនិយាយអំពី image to video មានន័យថាយើងបំលែងរូបភាពឲ្យទៅជាវីដេអូហើយជំហានបន្ទាប់ខ្ញុំនឹងបង្រៀនអំពី text to video មានន័យថាជាអក្សររត់ទៅជាវីដេអូអញ្ចឹងទៅបាទអញ្ចឹងបងប្អូនដោនមកអត់ទាន់ចុច login បងប្អូនចូលចុច login កន្លែងនេះដើម្បី connect ជាមួយ mail ណាអញ្ចឹងថ្ងៃនេះគឺខ្ញុំបង្រៀនរូបភាពឲ្យមានចលនាដើម្បីក្លាយជាវីដេអូយើងយកទៅផុសអញ្ចឹងណាបងប្អូនបាទបងប្អូនចុចមកបាទចុចមកកន្លែងនេះគឺយើងត្រូវ click ជាមួយ Google ណាបងប្អូនបាទយើង click ជាមួយនឹង Google សិនមក OK ភាសានេះខ្ញុំអត់ទាន់បាន click ដោនមក click រួចប៉ុន្តែខ្ញុំលុបខ្ញុំលុបអញ្ចឹង OK ឥឡូវវាកំពុងតែ loading OK នេះបងប្អូនរួចរាល់ហើយណាអញ្ចឹងពេលដែលបងប្អូន connect រួចគឺវាចេញមកយើងចុចទៅនេះចុចកន្លែងនេះដើម្បីយើងយកទៅយករូបភាពបងប្អូនរូបភាពដែលយើងបាន down ដែលយើងបង្កើតក្នុងវគ្គមុនណាអញ្ចឹងយើងចុចមកយើងចុចមកក្នុង album មកបាទរូបភាពនេះអញ្ចឹងខ្ញុំចុចយករូបផ្លា2នឹងមកខ្ញុំ upload ដើម្បីឲ្យវាមានរូបភាពនោះមានចលនាអញ្ចឹងបងប្អូនចុចកន្លែងនេះបងប្អូនចុចកន្លែងនេះបង្កើតរូបភាពមានចលនាបងប្អូនសរសេរតាមខ្ញុំសិនមកព្រោះនេះយើងគ្រាន់ជាមេរៀនបង្កើតដើម្បីឲ្យបងប្អូនមើលណាបាទមិនថាសត្វស្លាបអញ្ចឹងណាសត្វស្លាបសត្វស្លាបហើយនឹងខ្លាដើរខ្លាកំពុងដើរណា OK ហើយ movie កាមេរ៉ាមានន័យថាយើងចង់ឲ្យឥឡូវកាមេរ៉ានៅមួយកន្លែងយើងឲ្យចង់ឲ្យកាមេរ៉ានោះវាដើរណាអញ្ចឹង moving កាមេរ៉ា OK អញ្ចឹងបងប្អូនចុចតែប៉ុណ្ណឹងមកគឺឲ្យរូបភាពហើយនឹងមានសត្វថើមានអីផ្សេងៗនេះឲ្យវាមានចលនាអញ្ចឹងបងប្អូនចុច កន្លែងចុចកន្លែងណាបងប្អូននៅចុចកន្លែងនេះមកណា OK បងប្អូនចុចកន្លែងហ្នឹងមកដើម្បីវា create បាទនេះបងប្អូនទៅ OK អញ្ចឹងបើសិនជាអ៊ីនធឺណិតបងប្អូនល្អគឺដើរលឿនអានេះខ្ញុំដូចជាចង់អស់លុយដែរនេះបាទអញ្ចឹងបងប្អូនរងចាំបន្តិចមកវាកំពុងតែ generate ហើយជាចូលពី3នាទីបងប្អូនអញ្ចឹងបងប្អូនដែលមើលមេរៀនពីទី1ទី2នេះតាមដានទៅតិចទៀតខ្ញុំនឹងទម្លាក់មេរៀនថែមទៀតនៅក្នុងវគ្គ3គឺខ្ញុំនឹងបង្កើតដែលពេញនិយមដែលគេពេញនិយមទាក់ទងនឹងមានរូបឆ្មាកំពុងធ្វើម្ហូបហើយមានដូចជាសត្វទាសត្វអីចឹងបងប្អូនបាទសត្វទាសត្វអីចឹងគឺខ្ញុំនឹងបង្កើតជារូបភាពនឹងមកហើយបំលែងរូបភាពនោះទៅជាវីដេអូដែលជាពេញនិយមដែលគេកំពុងតែចាប់អារម្មណ៍ណាអញ្ចឹងទាក់ទងរូបភាពគឺបងប្អូនងាយស្រួលទេបងប្អូនយករូបភាពមានន័យថាយើងយករូបភាពពីគេក៏បានយើងមកបំលែងនៅក្នុងរបស់យើងមកដើម្បីយើងច្នៃធ្វើជាវីដេអូបាទច្នៃជាវីដេអូដើម្បីឲ្យវាមានចលនាផ្សេងៗហ្នឹងបាទនេះជាចំណុចដែលបងប្អូនត្រូវរៀនហើយបន្តបន្តទៀតគឺខ្ញុំនឹងបង្រៀនបងប្អូនអំពីបង្កើតជាមាតិកាផ្សេងៗដើម្បីបងប្អូនចេះរៀនចប់ហើយយកទៅផុសអាចរកលុយនៅក្នុង YouTube ផុសនៅក្នុង YouTube ហើយបងប្អូនអាចយកផុសនៅក្នុង TikTok ហើយផុសនៅក្នុង Facebook បាទអានេះសិតតែជាមាតិកាឬក៏ជា content ល្អៗដែលបងប្អូនយកទៅផុសយកទៅរៀនណាអញ្ចឹងសប្តាហ៍ថ្ងៃគឺបងប្អូនមួយចំនួនខ្លះគាត់មានន័យថាគាត់ចង់រកលុយតាម TikTok ចង់រកលុយតាម Facebook ចង់រកលុយតាម YouTube ប៉ុន្តែអត់ដឹងថាតើយើងត្រូវបង្កើតមាតិកាអីបង្កើត content អីដើម្បីឲ្យមានអ្នកមើលអញ្ចឹងនៅពេលបច្ចុប្បន្ននេះគឺស្រួលទេបងប្អូនយើងរៀនតែអំពី AI យើងអាចបង្កើត content ផ្សេងផ្សេងជាច្រើនក្នុងការរកលុយតាម YouTube ក៏ដូចជា Facebook ដូចជា TikTok ជាដើមណាអញ្ចឹង OK នេះបងប្អូនវា create រួចហើយអញ្ចឹងយើងចុចនៅក្នុងហ្នឹងមកគឺបងប្អូននឹងឃើញហ្នឹងបងប្អូនសត្វខ្លាដើរមានសត្វស្លាបមានអីចឹងណាបាទអញ្ចឹងបញ្ជាក់បងប្អូនតិចវីដេអូហ្នឹងគឺបានតែ6វិនាទីឯងពេលនេះមានសត្វស្លាបមានអីនេះអញ្ចឹងស្អាតទេបងប្អូនស្អាតទេបាទ OK អញ្ចឹងបងប្អូនអាចយកទៅផុសនៅក្នុង Facebook ឬ TikTok បានបាទនេះជាមេរៀនដែលខ្ញុំរៀនពាក្យ2អញ្ចឹងជំហានពាក្យ3គឺខ្ញុំនឹងធ្វើវីដេអូថ្មីបន្ថែមទៀតទាក់ទងនឹងយករូបភាពពីគេយកមកធ្វើធ្វើម៉េចឲ្យជារូបភាពទាក់ទាញជាវីដេអូដែលចាប់អារម្មណ៍ពេញនិយមសប្តាហ៍ថ្ងៃហ្នឹងអញ្ចឹងនៅក្នុងនេះបងប្អូនចង់បានគឺបងប្អូនចុចពាក្យ download មកបាទអញ្ចឹងបងប្អូនត្រូវ download ចូលនៅក្នុងណាបាទនេះ success រួចហើយអញ្ចឹង OK វីដេអូហ្នឹងមានតែប៉ុណ្ណឹងសម្រាប់វគ្គ2អញ្ចឹងតាមដាននៅវគ្គ3បន្តតទៀតបាទសូមអរគុណ។